ថាចេះថ្ងៃហ្នឹងនៅជាប់ដៃទាំងអស់ជាប់ដៃទៅដៃវាមកវិញគេចូលមុំដែរទៅវាបាននោះឃើញវិញចឹងអតញ្ញានបានខាងកោបវិញបាននោះបាទទាំងកោបតញ្ញានបានទៀតណាតញ្ញានបានជូនកូនស្រីស្របទៅអស់ហើយជាង100លាយណាហ្នឹងហើយបើលុយវា70ហើយនឹងលុយថ្ងៃ100000ហើយយើងថា100000ទេតែអត់ពួតបាត់ទ្វារផងអត់បាត់ទ្វារតែបាត់ទ្វារឃើញតែយើងសុខអត់ដែរមានអីអត់ដែរអីអត់មានទេគ្រូមានតែមកដល់20ឆ្នាំហើយវាមិនដែរមានអីដែរអីមិនដែរអីណាចេះម៉ូតូអីវាអត់យោទណាម៉ូតូទុកទាំងអស់អា17ទុកនៅម្ដុំហ្នឹងឯងមកជួលវាអត់យោអត់យោហើយរត់ដល់ណាប្អូនហ្នឹងរបស់វាអត់ជាប់រវល់វាផ្ញើម៉ូតូនេះ2ទៀតតែយើងចាក់សោឲ្យធំទៅទៅណាអត់ដែរសោកសោអីទេម៉ូតូអត់មានហ្នឹងអូទុកអានតែវាថោកហ្មងយើងដាក់ខាងសាយគាត់បាត់នៅក្នុងទេហើយទ្វារនេះក៏បាត់ប៉ុណ្ណឹងអូបាត់នៅក្នុងឯងបាទចាអញ្ចឹងគាត់ចំហទាំងអស់ចំហទាំងអស់អូបាត់នៅក្នុងផ្ទះប្រយប៉ុណ្ណឹងក៏អត់បាត់ទ្វារអត់បាត់ទ្វារឲ្យបើកភ្លើងភ្លឺទៀតអូបើកភ្លើងភ្លឺទាំងអស់នេះចៃនៅទួឆាប់ទូចនេះខ្ញុំយកចូលដល់លើទៀតស្នាមជើងវាឡើងចូលម្លងដល់លើផ្ទះទៀតគឺរមើលខ្លាចមានអីបណ្ដោះអត់មានអីចុះមកវិញមកបាត់នឹងម៉ោងយើងអត់ដឹងទេព្រលឹមឡើងហ្នឹងបានដឹងរហោអាវពាក់ទៅផឹកកាហ្វេហ្នឹងអាអាវបយួរនៅលើដៃម៉ូតូឯងក៏វាយកដែរបាទឡើងបាត់អាវតែពេលយើងដឹងម៉ោងហ្មងយើងដឹងភ្លឺម៉ោងប្រហែលជា5កន្លះហ្នឹងដែលទៅផឹកកាហ្វេហ្នឹងណាប្រហែល5ជាងហើយនិយាយថាអញ្ចឹងពាក់បណ្ដោះអសន្នទេនឹកឃើញថាវារៀងខ្លាយទេតែមិនមកទេចាំផឹកកាហ្វេសិនបានមកវិញបានកូនវាដឹងថាបាត់ទូរស័ព្ទ